Hello សួស្តីអ្នកនាងសម្រាប់អ្នកដែលគាត់ត្រូវការប្រភេទ Samsung Huawei ថ្ងៃនេះចូលហើយចូលចំថ្ងៃប្រជុំហ្មងអញ្ចឹងខ្ញុំហើយបានលក់អូខេសម្រាប់អ្នកគាត់ត្រូវការ P3 ក៏មានដែរ P3 Pro ក៏មានដែរអ្នកនាង P3 Pro P4 Pro អីហ្នឹងមានទាំងអស់ហើយម៉ាស៊ីនក៏រត់ម៉ាស៊ីនស្អាតស្អាតតម្លៃល្អមែនទែនត្រឹមតែ285ដុល្លារទេឆ្នាំសាក់ខ្សែសវ័តសេនទេដូចជា P3 នេះដែរ P3 199ដុល្លារទេហើយអ្វីដែលពិសេសគឺខ្ញុំមាននេះហើយញ៉ាំ S22 S20 sorry S10 plus 1T អូខេសម្រាប់អ្នកដែលចង់បានណាហើយនៅ10 plus ក៏ធូរដែរមកជើងនេះស្អាតស្អាតហើយតម្លៃល្អមែនតើ355ទេអ្នកនាងបាទរបស់ក្រុមហ៊ុនណា355ដុល្លារ355ដុល្លារ P50 Pro ហើយនិង P40 Pro មានដូចគ្នាអញ្ចឹងអ្នកដែលគាត់ចង់បានអ្នកនរគ្នាអាច select model ហើយអ្នកនរអាចឯងមុខគ្រប់ពេចបានហើយសម្រាប់ S10 Plus មានទាំង 128GB ជាមួយនឹង MB ក៏មានដែរ43អីហ្នឹងក៏មានដែរអ្នកនរអញ្ចឹងអ្នកដែលចង់បាន model ទាំងនេះអ្នកនរអាចឆាតចូលពេចហើយបានអរគុណ